អូបាននេះបងប្អូនគាត់ពីរនាក់បាទហើយអញ្ចឹងដូចគ្នាណាទីណាអញ្ចឹងទាំងពីរនាក់អូយឃើញមនុស្សខ្លាចនេះចាំទិញអីអើយអូខ្លាចគាត់ខ្លាចបាទថ្ងៃនេះខ្ញុំយកជំនួយមកជូនអញ្ចឹងគាត់ដេកចម្លែកណាដេកដាក់ក្បាលតកមខេឲ្យជើងឡើងមានអញ្ចឹងទៀតមានដេកដាក់ក្បាលតកមជើងឡើងលើអូបាទហើយបាយបាទញ៉ាំបាយតដាក់រែងចានដៃឲ្យគាត់អញ្ចឹងបាទអាណិតគាត់ហ្នឹងអូញ៉ាំមានម្ហូបមានអីគេដាក់លភាបានព្រោះគាត់ទៅញ៉ាំដាក់ចានដៃអូដឹកដៃបងប្អូនអញ្ចឹងទៅណាទៅតាមផ្លូវអីទៅតាមផ្លូវរកបងប្អូនអីគេឲ្យហូបខាងនេះស្លៀកសពុតខាងនេះស្លៀកខោដោយសារអូទាញគ្នាទៅខ្លាចឃើញខោទៅបាទអូដឹកដៃបងប្អូនហើយគាត់បងប្អូនដែលគេទូសលើបណ្ដាញ TikTok ហ្នឹងបាទហើយគាត់ឲ្យតាល្ងាចឡើងគាត់ដឹកដៃគ្នាទៅផ្លូវហើយទៅផ្លូវលើនោះបាទទៅហើយបាទមានបងប្អូនខ្លះគាត់អាណិតគាត់ឲ្យអីហូបឲ្យភេសជ្ជៈអីចឹងណាអូខឹងខឹងគេទាញពេកខឹងបាទបងប្អូនរត់ទៅវិញហើយខឹងឲ្យឃើញគេថតទៅមួយនេះពៅនេះពៅនេះបែបពៅតបពៅណាបាទចាំពូអត់មានថាកម្រងយកកូនទៀតទេដល់ពេលអញ្ចឹងទៅអត់ហងអត់ទេណាដល់ពេលកូននេះធំអស់យើងវាមានអីទៅបាំងកូនទៀតចុះអត់កម្រងថាយកកូនស្រីកូនអីទៀតអត់ទេអត់ទេណាបាទចុះលឺថាខ្លាចយកកូនស្រីមកអញ្ចឹងចាគេថាបងមានកូនស្រីខ្មៅអង្ឹតហើយដូចឆ្វាអូអញ្ចឹងថាខ្ញុំយកបងអត់ហ៊ាននេះគេថាគេថាអញ្ចឹងគេទេអីអត់មានគ្រូមានគ្រូថាកុំឲ្យយកណាបើយកកូនស្រីមកទៀតមកគឺមកចឹងទៀតអញ្ចឹងអត់យកបងអត់អូខ្ញុំវាអត់ហ៊ានវាយបើអូវាវាយតាអញ្ចឹងអត់ខ្លាចឲ្យទៀតអូដល់ឡើងដាក់ដឹកដាក់វាយចំទៅណាព្រោះវាយពីចឹងវាយទៅណាអូវាយក្នុងឪហើយវាយបាល់ហើយអូកាចផងអញ្ចឹងកាចចាវាយនិយាយតែយើងឪពុកអត់ខឹងទេណាអត់ខឹងទេខឹងទេទៅមិនបោះវាហើយបើនិយាយអីទៅវាខឹងយើងអញ្ចឹងបាទខឹងយើងអញ្ចឹងដើរឡើងតក់ដឹកបាល់យើងអញ្ចឹងវាយក្បាលឲ្យទៀតបាទចុះលពូមានដែលមានកំណត់ថាចង់បោះបង់កូនចោលអីទេពីដើមមកដល់ឥឡូវនេះអត់ទេអត់មានចង់បោះបង់ចោលទេកាលហ្នឹងកាលមុនគេសុំទៅអាមេរិកដែរបាទខ្ញុំអត់ឲ្យទៅខ្ញុំអាកូនពីណាគេសុំទៅអាមេរិកកាលហ្នឹងនៅអង្គការគេវិញនៅវាផ្សារថ្មីហើយដល់ពេលហើយចង់សុំលើទៅខ្ញុំនឹកឃើញដាក់ចំណាត់កូនកម្មកើតមកហើយបាទបើអញ្ចឹងខែរសាវាមើលវាអញ្ចឹងទៅបាទបាទកូនហើយបើកូនហើយយើងបោះបង់ចោលកូនដូចថាយើងមិនពុកម្ដាយអីហ៎បាទទោះបីជាគេមកទិញឲ្យលួយប៉ុណ្ណាក៏គូអត់អាចដាច់ចិត្តទេណាអត់ទេអត់ទេណាហ្នឹងហើយបាទអញ្ចឹងបើថាដូចជាទឹកចិត្តឪពុកម្ដាយទោះបីជាកូនយ៉ាងម៉េចក៏ជាកូនរបស់យើងឈាមយើងបាទយើងអត់អាចដាច់ចិត្តឲ្យឬក៏លក់ដូរគេចង់ឲ្យលួយប៉ុន្មានក៏មិនអាចឲ្យដែរអត់ឲ្យទេសុខចិត្តនៅថែ